បាទគោរពជំរាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពលិសុខភាពបាទកម្មវិធីពលិសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC ហើយក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់มันអាចអត់មានចំណុចមួយណាបានទេត្រូវតែមានទាំង3ហ្នឹងប្រសិនបងបងប្អូនត្រូវការសូមអញ្ជើញតាក់ទងមកក្រុមហ៊ុន ABC ក្រុមហ៊ុន ABC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈចម្ងាយ250ម៉ែត្រលេខទូរស័ព្ទមាន0អធិស្ឋានលេខទូរស័ព្ទបាទមាន012 98 11 25 015 98 11 25 088លេខ8 98 11 25បាទយើងមានលេខទូរស័ព្ទទាំងអស់ហ្នឹងហើយសិទ្ធិមាន Telegram ណាបងបងប្អូនអាចទំនាក់ទំនងសួរនាំបានប្រសិនបើត្រូវការបាទជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងបាទហើយចំណេះដឹងហ្នឹងយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ណាដូច្នេះបងបងប្អូនចង់ចេះចង់ដឹងអាចអញ្ជើញចូលមើល YouTube បានណាដោយវាយពាក្យថា EBC ពន្លឺសុខភាព EBC ពន្លឺសុខភាពបាទអញ្ចឹងអាចអញ្ជើញចូលមើលបានណា EBC អង់គ្លេសណាហើយដកគ្លេសបន្តិចទៅស្រុកខ្មែរពន្លឺសុខភាពបាទហើយ Facebook បាទ Facebook នោះយើងមាន1បាទមុនមាន2ឥឡូវមាន6ទេព្រោះ1នោះគឺគេ hack យកឬក៏យ៉ាងណាបើកលេខចេញលេខអីហើយ Facebook គឺឈ្មោះប៉ាងញឿនបាទប៉ាងញឿនស្រុកខ្មែរណាវាយទៅមានរូបខ្ញុំបាទហ្នឹងហើយបាទហើយ page មាន3បាទ page មាន ABC ពលិសុខភាពហើយ page មួយទៀតឈ្មោះប៉ាងលីហើយ page មួយទៀតឈ្មោះប៉ាងលីហើយ ABC បាទអញ្ចឹងនឹងបងបងប្អូនទំនាក់ទំនងរបស់បើសិនត្រូវការណាហើយប្រឹក្សាយោបល់រឿងរ៉ាវសុខភាពអីទូទៅបាទថ្ងៃនេះខ្ញុំបាទសូមធ្វើការបន្តជាមួយនឹងប្រធានបទរបស់យើងគឺបាទប្រធានបទតកតងទៅនឹងផលិតផលហើយផលិតផលដែលលើកយកមកជម្រាបជូនបងបងប្អូនប្អូននេះគឺផលិតផល Spirulina Maca បាទជាផលិតផលមកពីប្រទេសជប៉ុនបាទផលិតផលនេះគឺល្អណាស់អាចប្រើប្រាស់បានទាំងចាស់ទាំងក្មេងទាំងអ្នកមានផ្ទៃពោះអូប្រើសុខភាពល្អណាស់បាទផលិតផលនេះហើយ Spirulina Maca បងបងប្អូនប្អូនដឹងហើយថាជាផលិតផលដែលផលិតចេញពី Spirulina កម្រិតលេខ1របស់ជប៉ុនរួមជាមួយនឹងមើម៉ាកាណាហើយតកតងនឹង Spirulina ខ្ញុំបាទធ្វើការអធិប្បាយសង្ខេបខ្លីៗបាទរួចមកហើយអញ្ចឹងបងបងប្អូនអាចនឹងជើញទស្សនានៅភាគទី1ណាហើយចំណែកម៉ាកាខ្ញុំបាទនឹងធ្វើអត្ថាធិប្បាយតាមលំដាប់ដោយអញ្ចឹងថ្ងៃនេះគឺមិនអោយខាត់ពេលទេចូលទៅដល់ចំណុចបន្តតកតងទៅនឹងមុខងារនៃសារជាតិបំពន់នេះមួយនេះមួយណាថាតើសារជាតិបំពន់នេះមួយនេះមួយនឹងវាធ្វើការអីខ្លះណាបងបងប្អូនអាចអញ្ជើញទស្សនាអាចអញ្ជើញស្ដាប់ទៅដើម្បីស្វែងយល់ឲ្យបានស៊ីជម្រៅណាអញ្ចឹងខ្ញុំបាទសូមចូលទៅដល់មុខងារសារជាតិបំពន់តែម្ដងSpirulina Maca នេះវាសម្បូរទៅដោយសារជាតិបំពន់ណាដោយសារវាមាន Spirulina ហ្នឹងមួយ
ហើយបូករួមជាមួយមើលម៉ាកាឥឡូវនិយាយពីស្ពីរូលីណាសារជាតិបំពន់របស់វាមានច្រើនឥឡូវលើកពីមុខងារមួយមួយទីមួយគឺអាល់កាឡាញណាណានេះសូមបញ្ជាក់ជូនខាងលើសិនថាទេនីស្ពីរូលីណាម៉ាកាមានបណ្ដុំសារជាតិបំពន់ដ៏អស្ចារ្យបំផុតបាទប្រភេទមុខងារសារជាតិបំពន់ឈ្មោះមុខងារសារជាតិបំពន់មុខងារសារជាតិបំពន់សំខាន់ៗដែលធ្វើការយ៉ាងម៉េចហើយចំណុះសារជាតិបំពន់ទី1អាល់កាឡាញអាល់កាឡាញនេះ 100% បាទបាទព្រោះហេតុអីបានវាអាល់កាឡាញ 100% ព្រោះអសារាយហ្នឹងស្ពីរូលីណាហ្នឹងវាធម្មជាតិវាជារុក្ខជាតិហ្នឹងវាមិនមែនជាជាតិសាច់ឯណាវាមិនមែនជារបស់ផ្អាប់ឯណាបាទវាជាសារាយដល់អញ្ចឹងវាអាល់កាឡាញណាហើយអាល់កាឡាញ 100% ហើយរាងកាយវាត្រូវការអាល់កាឡាញហ្នឹងឯងវាអត់ត្រូវការស៊ីតទេដើម្បីឲ្យសុខភាពល្អគឺរាងកាយត្រូវតែមានអាល់កាឡាញឥឡូវនេះយើងមានអាល់កាឡាញ 100% អាល់កាឡាញសុទ្ធតែម្ដងដូច្នេះបងៗបងៗប្រើអត់ខុសទេឲ្យរាងកាយហ្នឹងត្រឡប់មកអាល់កាឡាញហ្នឹងឥឡូវយើងមើលមុខងារនេះរាងកាយអាល់កាឡាញអាចបង្កើនភាពស៊ូប្រឆាំងជំងឺនេះរាងកាយអាល់កាឡាញហ្នឹងគឺជួយឲ្យរាងដូចថាវាស៊ូជាមួយជំងឺណាវាអត់ងាយឈឺណាបាទអរនឹងរក្សាសុខភាពកោសិកាឃើញទេរាងកាយអាល់កាឡាញគឺចឹងរក្សាសុខភាពកោសិកាកុំឲ្យកោសិកាហ្នឹងវាត្រូមកុំឲ្យកោសិកាហ្នឹងវាទន់ខ្សោយឲ្យកោសិកាហ្នឹងវាខ្លាំងណាអាហ្នឹងចង់ពន្យល់ជូនបងប្អូនបានជ្រាបចឹងអញ្ចឹងហើយសប្តាហ៍នេះរាងកាយរបស់មនុស្សយើងភាគច្រើនហ្នឹងគឺគេហៅថារាងកាយសម្បូរទៅដោយអាស៊ីតហើយការដែលរាងកាយសម្បូរទៅដោយអាស៊ីតនេះឯងហើយដែលនាំឲ្យយើងចេះតែមានជំងឺនោះព្រោះគោលការណ៍គេបានបញ្ជាក់ឲ្យថាដើម្បីឲ្យរាងកាយនឹងមានសុខភាពល្អពិតប្រាកដរាងកាយត្រូវតែមានអាល់កាឡាញ 80% និងអាស៊ីត 20% ហ្នឹងគោលការណ៍ណាហើយអញ្ចឹងយើងងាយណាសពថ្ងៃមនុស្សហូបតែសាច់ហូបតែរបស់ផ្អាប់ហូបតែរបស់វិចខ្ចប់ហើយដល់អញ្ចឹងអារាងកាយនឹងវាទៅអាស៊ីតទាំងអស់ហ្នឹងឯងហើយការហូបចុកតាំងពីក្មេងមករហូតមកដល់សពថ្ងៃហ្នឹងគឺវាមិនទៅអាស៊ីតមានរាងកាយណាមួយទៅអាល់កាឡាញងាយទេបាទអានឹងចង់ពន្យល់ជូនបងបងប្អូនបានជ្រាបអញ្ចឹងឥឡូវនេះគឺមុខងារអាល់កាឡាញរបស់ស្ពីរូលីណាម៉ាកាហ្នឹងគឺថាចំណុះរបស់វា 100% ហើយជួយរាងកាយហ្នឹងគឺថាឲ្យស៊ូឲ្យប្រឆាំងអ្នកដែលបានប្រើហ្នឹងគឺសុខភាពគេចាប់ដើមប្រែពីអាស៊ីតទៅអាល់កាឡាញដូច្នេះគេជាពីជំងឺនឹងឯងណាបាទចំណុះសារជាតិបំពន់អាល់កាឡាញនេះខ្លាំងជាងទឹកដោះគោ20ដងទឹកដោះគោវាអាល់កាឡាញហើយប៉ិនការសិក្សាប្រៀបធៀបគ្នាហ្នឹងគឺថា20ដងខ្លាំងជាងទឹកដោះគោហ្នឹងចំណុះអាល់កាឡាញអាល់កាឡាញសុទ្ធហ្នឹងទឹកដោះគោវាអាល់កាឡាញដែរប៉ិនវាមិនអាល់កាឡាញខ្លាំងដូចជាសារាយស្ពីរូលីណានោះទេបាទបាទឥឡូវមើលប្រភេទសារជាតិបំពន់ធម្មជាតិ4ទៀតបាទនៅក្នុងស្ពីរូលីណាហ្នឹងមានអាសារជាតិបំពន់ធម្មជាតិគេហៅថា natural pigment ហ្នឹងបាទមាន4ទៀតទី1ហៅថា beta carotene beta carotene beta carotene នេះមុខងាររបស់វាហ្នឹងគឺវាជួយកម្ចាត់មេរោគសេរីក្នុងរាងកាយលើកកម្ពស់ប្រព័ន្ធការពារប្រឆាំងកោសិកាខុសប្រក្រតីឃើញទេ
បាទហ្នឹងនឹងបេតាការតៃហ្នឹងវាធ្វើការអញ្ចឹងតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រអញ្ចឹងហើយបាននៅក្នុងខ្លួនយើងត្រូវតែមានបេតាការតៃឲ្យបានច្រើនបំផុតណាมันអាចនឹងអត់មានទេតែអត់មានហើយពពួកមេរោគសេរីឡើងចាងហើយក្នុងរាងកាយយើងអញ្ចឹងត្រូវតែមានបេតាការតៃនឹងឲ្យបានច្រើនណានឹងចាំបញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាណាអញ្ចឹងនឹងបញ្ជាក់ជូនថាជួយកម្ចាត់មេរោគសេរីក្នុងរាងកាយលើកកម្ពស់ប្រព័ន្ធការពារប្រឆាំងកោសិកាខុសប្រក្រតីឃើញទេកោសិកាខុសប្រក្រតីកោសិកាខុសប្រក្រតីអានឹងចង់និយាយថាសាច់ដុះកើតគិសអាហ្នឹងបងបងប្អូនកើតគិសកើតមហារីកព្រោះសាច់ដុះហ្នឹងវាកើតចេញពីកោសិកាលូតលាស់ខុសប្រក្រតីហ្នឹងធម្មតាកោសិការបស់មនុស្សយើងវាត្រូវលូតលាស់ធម្មតា1ទៅ1 1ទៅ2ដល់ពេលកោសិកាខ្លះវាមិនមែន1ទៅ1 1ទៅ2 1ទៅ3 1ទៅ4 1ទៅ5ហើយអាថ្មីកើតឡើងបំបែកខ្លួនលឿនទៀតអានេះហើយកើតទៅជាជំងឺសាច់ដុះណាកើតទៅជាជំងឺគិសនឹងឯងហើយមូលហេតុដោយសារអីដោយសារវាខ្វះសារជាតិល្អល្អអញ្ចឹងដូចបេតាការ៉ូតែនជាដើមឡាអញ្ចឹងបើសិនបងបងប្អូនបងបានប្រើប្រាស់ផលិតផលសម្បូរទៅដោយបេតាការ៉ូតែនជួយកម្ចាត់មេរោគសេរីក្នុងរាងកាយហើយជួយលើកកម្ពស់ប្រព័ន្ធការពារប្រឆាំងនឹងកោសិកាខុសប្រក្រតីកុំឲ្យវាកើតទៅជាគិសកើតទៅជាមហារីកបាទនេះជាប្រយោជន៍មួយដែលសារជាតិបំពន់ឈ្មោះថាបេតាការ៉ូតែននឹងវាធ្វើការអញ្ចឹងបាទហើយបើនិយាយប្រៀបធៀបគ្នានៅក្នុងសារាយស្ពីរូលីណានេះគឺខ្លាំងជាងការ៉ូត25ដងបាទការ៉ូតមានដែរបេតាការ៉ូតែនប៉ុន្តែមិនដូចសារាយទេតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រនោះគឺថាសម្បូរទៅដោយបេតាការ៉ូតែននឹងខ្លាំងណាស់លើសពីការ៉ូត25ដងនឹងចំណុះបេតាការ៉ូតែននៅក្នុងសារាយណាស្ពីរូលីណានឹងបាទចំណែក Chlorophyll បាទ Chlorophyll មានតួនាទីសារជាតិពណ៌បៃតងណា Chlorophyll ហ្នឹងណាបាទមានតួនាទីជួយកែលម្អប្រព័ន្ធការពារទូទៅជួយសម្អាតនិងកម្ចាត់ជាតិពុលក្នុងឈាមឃើញទេតាមពិតមុខងាររបស់ Chlorophyll មិនមែនប៉ុណ្្នឹងទេលើសពីហ្នឹងច្រើនណាបើនេះសង្ខេបខ្លីៗនេះបងបងប្អូនណាបាទជួយកែលម្អប្រព័ន្ធការពារទូទៅជួយសម្អាតនិងកម្ចាត់ជាតិពុលនៅក្នុងឈាមជួយបង្កើតក្រហមឈាមក្រហម Chlorophyll ហ្នឹងអញ្ចឹងបាទហ្នឹងគេហៅសារជាតិពណ៌បៃតងរបស់បន្លែនោះហើយបើប្រៀបធៀបចំណុះសារជាតិបំពន់ហ្នឹងគឺថា30ដងខ្លាំងជាងស្ពៃខៀវបាទស្លឹកស្ពៃខៀវបាទស្លឹកស្ពៃខៀវវាសម្បូរទៅដោយ Chlorophyll ទេណាបាទអញ្ចឹងអានេះ30ដងខ្លាំងជាងស្ពៃខៀវនឹងទៅទៀតបាទអញ្ចឹង Chlorophyll បងបងប្អូនយល់ហើយកាលណាមាន Chlorophyll ក្នុងខ្លួនច្រើនវាជួយកែលម្អប្រព័ន្ធការពារវាជួយសម្អាតជាតិពុលនិងកម្ចាត់ជាតិពុលក្នុងឈាមជួយបង្កើតប្រព័ន្ធឈាមក្រហមអ្នកស្លេកស្លាំងអីត្រូវមាន Chlorophyll បានច្រើនក្នុងខ្លួនណាព្រោះអានឹងជួយបង្កើតប្រព័ន្ធឈាមក្រហមអសារជាតិបំពន់មួយទៀតឈ្មោះថា Xanthophyll Xanthophyll នេះជាសារជាតិបំពន់នៅក្នុងចង្កោមប្រមាណហ្នឹងណាគេហៅពួកសារជាតិពណ៌ធម្មជាតិហ្នឹងជួយទប់ស្កាត់កោសិកាលូតលាស់ខុសប្រក្រតីកុំឲ្យទៅជាសាច់ដុះឬមហារីកឃើញទេ
អាសេនតូហ្វីលហ្នឹងក៏ចឹងដែរបងបងប្អូនស្រដៀងទៅនឹងបេតាការ៉ាតែននឹងជួយកោសិកាហ្នឹងមិនឲ្យវិវត្តទៅជាសាច់ដុះទេការពៀកោសិការួចស្រាច់កុំឲ្យវិវត្តទៅជាសាច់ដុះទៅជាជំងឺមហារីកហ្នឹងសារជាតិសេនតូហ្វីលដែលជាសារជាតិពណ៌មួយនោះបាទនឹងបងបងប្អូនអាចស្ដាប់មុខងាររបស់វាទៅវាសិតធ្វើការក្នុងរាងកាយយើងហើយយើងផឹកហើយយើងអត់ដឹងថាវាជួយយើងយ៉ាងម៉េចទេតាមពិតវាជួយយើងរួចស្រេចហើយពេលដែលយើងផឹកវាហ្នឹងវាជួយយើងរួចស្រេចហើយយើងអត់ដឹងខ្លួនដឹងខ្លួនមកពីយើងអត់ដឹងខ្លួនមកយើងវាអត់ចេះហ្នឹងឯងអត់បានស្ដាប់អត់បានយល់ហ្នឹងឯងឃើញទេអូភីកូស៊ីយ៉ានីនភីកូស៊ីយ៉ានីននេះក៏ចឹងដែរបងបងប្អូនប្អូនបាទគឺជាសារជាតិពណ៌មួយទៀតដែលជួយរំលាយខ្លាញ់និងប្រឆាំងសារធាតុគ្រោះថ្នាក់ដល់រាងកាយបាទគេនេះមុខងាររបស់វាជួយរំលាយខ្លាញ់និងប្រឆាំងសារធាតុគ្រោះថ្នាក់ដល់រាងកាយអញ្ចឹងខ្លាញ់ដែលលើសលប់អីហ្នឹងប្រើទៅវាដុតខ្លាញ់ហ្នឹងឯងបាទដុតខ្លាញ់អាស្ពីរូលីណាម៉ាកានអ្នកមានខ្លាញ់ច្រើនដុតតាប្រើដុតបាទអញ្ចឹងអ្នកប្រើប្រាស់ហ្នឹងគឺថាមិនខុសទេបានផលិតផលល្អណាស់ហើយប្រឆាំងនឹងសារធាតុគ្រោះថ្នាក់ផ្សេងៗទៀតក្នុងរាងកាយយើងហ្នឹងអញ្ចឹងនេះជាមុខងារ4នៃសារធាតុបំប៉នធម្មជាតិដែលមានលក្ខណៈជាពណ៌នោះគេហៅ natural pigment នោះណាមាន beta carotene មាន chlorophyll មាន centophyll និង picocyanin បាទនឹងមុខងារសារធាតុបំប៉នឥឡូវចូលទៅដល់ពពួកខ្លាញ់ធម្មជាតិម្ដងនឹងសារជាតិបំប៉នដែរប៉ុន្តែប្រភេទខ្លាញ់ធម្មជាតិបាទមានតែខ្លាញ់ពីនេះទេណាខ្លាញ់ធម្មជាតិជួយសុខភាពខ្លាញ់នេះមានតែខ្លាញ់អាក្រក់ទេអទី1ឈ្មោះថា linoleic acid បាទទី2ឈ្មោះថា gamma linoleic acid ទី3ឈ្មោះថា palmitic ទី4ឈ្មោះ oleic acid ទី5ឈ្មោះថា fatty acidចឹងខ្លាញ់ទាំងប្រមាណហ្នឹងទាំងអស់ហ្នឹងបើនិយាយដល់គេថាអាស៊ីតខ្លាញ់ហើយអាស៊ីតខ្លាញ់ហ្នឹងមាននៅក្នុងស្ពីរូលីណាម៉ាកាហ្នឹងបាទមាននៅក្នុងស្ពីរូលីណាម៉ាការួចស្រេចហើយណាក្នុងស្ពីរូលីណារួចស្រេចហើយហើយសារជាតិខ្លាញ់ទាំងអស់ហ្នឹងវាជួយធ្វើការយ៉ាងម៉េចអាខ្លាញ់ល្អណាវាជួយធ្វើការយ៉ាងម៉េចវាជួយធ្វើការគឺផ្ដល់ប្រភពធម្មពលជួយបង្កើនការស្រូបចូលនិងប្រើប្រាស់វីតាមីនដែលរលាយនឹងខ្លាញ់គេណាបាទវីតាមីនខ្លះវាត្រូវការខ្លាញ់ដើម្បីរលាយបាទកាលណាវាអត់មានខ្លាញ់កម្លាំងរលាយរបស់វាអត់មានអញ្ចឹងការស្រូបចូលក៏អត់បានអញ្ចឹងកាលណាយើងមានពពួកខ្លាញ់គេហៅថា essential fatty acid ពពួកអាស៊ីតខ្លាញ់ល្អល្អទាំងអស់នេះទៅប្រើទៅវាជួយណាជួយនឹងផ្ដល់ប្រភពធម្មពលជួយបង្កើនការស្រូបចូលប្រើប្រាស់នៅវីតាមីនរលាយនឹងខ្លាញ់ការពារឈាមកកក្នុងសរសៃឈាមជួយប្រឆាំងជំងឺហឺតគេនេះបាទអានឹងធម្មជាតិរបស់សារជាតិទាំងអស់ហ្នឹងវាជួយបែបហ្នឹងបងបងប្អូនណានេះគឺយើងសរុបនៅមុខងារខ្លាញ់ទាំងអស់ហ្នឹងបញ្ចូលគ្នាព្រោះវាស្ដៀងដូចគ្នាប៉ុន្តែវាមានប្រយោជន៍លើនឹងទៀតមិនមែនតែប៉ុណ្្នឹងទេតែនេះសង្ខេបខ្លីៗណាបាទអញ្ចឹងបងប្អូនអាចនឹងយល់បានហើយបាទហើយកម្លាំងរបស់វាគឺ3ដងខ្លាំងជាង evening primrose oil កម្លាំងរបស់វាណាខ្លាំង3ដងខ្លាំងជាង evening primrose oil
បាទនេះជាចំណុចមួយដែលគួរចាប់អារម្មណ៍បងបងប្អូនណាអា Evening Primrose Oil នេះជាប្រភេទខ្លាញ់ដែលគេយកមកប្រើប្រាស់ដើម្បីជួយស្បែកណាជួយឲ្យរូបរាងស្អាតណាជួយសាច់ឲ្យក្មេងឲ្យចាំអីហ្នឹងបាទប៉ុន្តែឥឡូវនេះយើងមានសារាយ Spirulina ហ្នឹងមានសារជាតិអស់ហ្នឹងខ្លាំងជាងពពួកផលិតផល Evening Primrose Oil ដល់ទៅ3ដងឃើញទេបាទអូមួយទៀតវាមានជាតិកាបូไฮដ្រាតជាធម្មជាតិកាបូไฮដ្រាតដូចជាតិអង្ករអញ្ចឹងនៅក្នុងសារាយហ្នឹងមានប៉ុន្តែមានណាមានជាលក្ខណៈប្លែកណាបាទលក្ខណៈធម្មជាតិមិនមែនដូចបាយទេហើយកាបូไฮដ្រាតវាត្រូវតែមានក្នុងខ្លួនអត់មានអត់បានទេនៅត្រូវតែមានហើយប៉ុន្តែគាត់ថាកុំមានច្រើនតែមានច្រើនវាមិនល្អទេអានេះអត់ច្រើនទេហើយតួនាទីរបស់វាជួយផ្ដល់កម្ដៅរក្សាសម្យោគខ្លាញ់ផ្ដល់ធម្មពលដល់កោសិកាសរសៃប្រសាទឃើញទេបាទវាជួយអញ្ចឹងណាជួយផ្ដល់កម្ដៅរក្សាសម្យោគខ្លាញ់ផ្ដល់ធម្មពលដល់កោសិកាសរសៃប្រសាទណាបាទអញ្ចឹងនេះជាមុខងារល្អល្អដែលមាននៅក្នុងសារាយ Spirulina ផ្សំជាមួយមើលម៉ាកាហ្នឹងណាបងបងប្អូនអាចស្ដាប់ទៅដើម្បីស្វែងយល់ថាវាជួយយើងយ៉ាងម៉េចអាហ្នឹងសិនជួយយើងណាណាប្រើប្រាស់ទៅបានផលប្រយោជន៍ច្រើនណាប៉ុន្តែយើងវាអត់បានស្គាល់អត់បានដឹងពីផលប្រយោជន៍របស់វាដល់អញ្ចឹងការប្រើប្រាស់ហ្នឹងជួនកាលมันខ្ជាប់ខ្ជួនมันជាប់លាប់ថ្ងៃណានឹកឃើញប្រើថ្ងៃណាអត់នឹកឃើញក៏អត់ប្រើទៅណាអាហ្នឹងវាអត់ត្រូវទេវាអត់ត្រូវទេបាទសារជាតិបំប៉នចូលប្រភេទលក្ខណៈវីតាមីនឥឡូវយើងមើលវីតាមីនម្ដងបាទវីតាមីននេះច្រើនណាបងប្អូនក្រុមវីតាមីនគឺច្រើនណាយើងហៅថាពួកក្រុមវីតាមីន B complex ហ្នឹងគឺនៅក្នុងហ្នឹងមានហើយជាអាហារទៀតល្អអញ្ចឹងបងប្អូនហើយមនុស្សយើងត្រូវការអញ្ចឹងជាពិសេសគឺណាអ្នកដែលមានជំងឺក្តៅក្រហាយស្បែកក្រហាយបាត់ជើងបាត់អីហ្នឹងត្រូវការពពួកវីតាមីនក្រុម B នឹងខ្លាំងណាហើយបើវីតាមីនក្រុម B ផ្នែកខាងឱសថវិញវាមិនម៉េចដូចអាហារវាមិនដូចទេអាហារវាស្រូបចូលខ្លាំងជាងបាទអញ្ចឹងហើយបានគេត្រូវការប្រើប្រាស់ពពួកអាហារបំប៉នហ្នឹងដោយសារអីដោយសារកម្លាំងស្រូបវាបានល្អពួកកោសិកាយើងវាស្គាល់តែអាហារហើយកម្លាំងរលាយវាខ្លាំងទៀតខ្លាំងទៀតអញ្ចឹងឥឡូវយើងមើលវីតាមីន A វីតាមីន A នេះមុខងាររបស់វាជួយរក្សាសុខភាពភ្នែកឲ្យភ្លឺច្បាស់លើកកម្ពស់ប្រព័ន្ធការពាររក្សាសុខភាពស្បែកបាទឃើញទេរក្សាសុខភាពភ្នែករក្សាសុខភាពស្បែកលើកកម្ពស់ប្រព័ន្ធការពារបាទបងប្អូនអាចយល់បានណាឃើញទេយើងមើលអញ្ចឹងហើយបានថាប្រើទៅភ្នែកហ្នឹងក៏ភ្លឺប្រព័ន្ធការពារក៏ខ្លាំងហើយស្បែកយើងក៏វាបានភ្លឺថ្លាអ្នកដែលស្បែកស្អាតស្បែកមិនល្អអីហ្នឹងប្រើទៅគឺភ្លឺថ្លាបាទដោយសារវាមានវីតាមីន A ហ្នឹងឃើញទេហើយយើងមិនមែនមានតែវីតាមីន A វាមានវីតាមីនម៉ាកាដូអូទី2វីតាមីន B1 ណា B អងណាណាឬក៏ហៅជាភាសាវែងថាធីយ៉ាមីនបាទធីយ៉ាមីនអសរវែងប៉ុន្តែគេច្រើនពាក្យប្រើ B1 B អងហ្នឹងអមុខងាររបស់វាវីតាមីនហ្នឹងជួយជំរុញបង្កើនការកែប្រែកាបូไฮដ្រាតឲ្យទៅជាធម្មពលឃើញទេគឺមានន័យថាពេលដែលយើង
យើងប្រើវីតាមីន B1 ទៅវាជួយណោះអាកែប្រែអាកាបូไฮដ្រាតពីបាយយើងណោះឬពីអាហារផ្សេងផ្សេងឲ្យទៅជាធម្មពលឲ្យកើននឹងធម្មពលគេនេះហើយបើខ្វះ B1 ហ្នឹងអត់បានទេខ្វះ B1 អាកាបូไฮដ្រាតហ្នឹងមិនសូវបានកែប្រែទេគេនេះអានឹងចឹងគ្រប់គ្រងទៅដល់មុខងារបេះដូងនិងមុខងារខួរក្បាលបាទគ្រប់គ្រងដល់មុខងារបេះដូងនិងមុខងារខួរក្បាលអញ្ចឹងមុខងារខួរក្បាលមុខងារបេះដូងហ្នឹងគឺថាវាប្រសើរណែខួរក្បាលយើងឆ្លាស់ល្អបេះដូងយើងក៏ដើរស្រួលនឹងដោយសារមានវីតាមីន B1 ហ្នឹងអញ្ចឹងសំណួរសួរថាជនអ្នកកើតជំងឺបេះដូងប្រើបាននេះជាមួយនឹងអាសរាយហ្នឹងអីមិនបានមិនប្រើជាជំងឺហ្នឹងទៅសុខភាពល្អទៅបាទណែអត់30គ្រាប់ណែចំណុះសារជាតិបំប៉ន30គ្រាប់នៃសារាយហ្នឹងស្មើនឹងត្រីសាឌីន16ត្រីត្រីសាឌីនត្រីសមុទ្រប្រភេទត្រីសមុទ្រប្រភេទត្រីហ្នឹងសម្បូរទៅដោយ B1 ហ្នឹងវីតាមីន B1 ហ្នឹងហើយយើងទៅទទួលទានត្រីហ្នឹងបានប្រហែលទៅម្នាក់ម្នាក់មួយថ្ងៃមួយថ្ងៃហ្នឹងគ្មានទេគ្មានទេអ្នកខ្លះមួយខែមួយឆ្នាំមិនបានទទួលទានត្រីសាឌីនហ្នឹងផងបាទអញ្ចឹងហើយបានថាឥឡូវនេះអត់ពិបាកទេទិញតែស្ពីរូលីណាមកកាមកកំប៉ុងយកទៅប្រើទៅវាមានគ្រប់អស់ហើយសារជាតិបំប៉នដែលរាងកាយរបស់យើងត្រូវការដើម្បីសុខភាពល្អនោះអត់ពិបាកទេណាអូវីតាមីន B2 ដែលយើងហៅថារីបូហ្វ្លាវីនវីតាមីន B2 ហៅថារីបូហ្វ្លាវីននេះគឺជួយរក្សាសុខភាពភ្នែកនិងស្បែក30គ្រាប់នៃស្ពីរូលីណាមកាហ្នឹងស្មើនឹងទំពាំងផ្លែទំពាំងបាយជូរ420ផ្លែបាទបាននេះថា420ផ្លែនៃផ្លែទំពាំងបាយជូរហ្នឹងបានមានវីតាមីន B2 ហ្នឹងស្មើនឹងស្ពីរូលីណាមកាហ្នឹង30គ្រាប់គេណាអញ្ចឹងយើងផឹក30គ្រាប់មានមកកំភ្លេរបស់បាទហើយវាជួយអីវាជួយស្បែកវាជួយភ្នែកឃើញទេបាទអ្នកប្រើអត់ងាយខូចភ្នែកទេណាបងបងប្អូនអ្នកប្រើជាប់មិនងាយខូចភ្នែកទេបាទប្រើជាប់ហ្នឹងគឺខ្ញុំបាទខ្លួនឯងប្រើហ្នឹងរាប់ឆ្នាំហើយបើកុំបានប្រើហ្នឹងភ្នែកហ្នឹងមិនដឹងទៅយ៉ាងណាហើយទេបាទវ៉ែនតាពាក់តាំងពីនៅរៀនរហូតមកដល់ឥឡូវហ្នឹងនៅ degree ដដែលបាទអត់ឡើងទេព្រោះខ្ញុំបាទប្រើហ្នឹងប្រើវាខ្លាំងពេកហើយម្ដង20គ្រាប់មួយថ្ងៃ2ដងហ្នឹងហើយជួយភ្នែកហ្នឹងបាទអញ្ចឹងហើយបានថានេះគឺជាចំណុចមួយដែលគួរចាប់អារម្មណ៍ណាបងបងប្អូនមិនគួរទុកឲ្យសុខភាពយើងថមថយទេយើងគួរប្រើណាអមួយទៀតវីតាមីន B3 B3 ឬហៅថា niacin ក៏បាន B3 ក៏បានឬ B3 ហ្នឹងភាសាបារាំងណាតួនាទីរបស់វាជួយរំលាយអាហារបាទជំរុញបង្កើនសុខភាពស្បែកនិងសុខភាពប្រសៃប្រសាទ30គ្រាប់នៃសារាយស្ពីរូលីណាហ្នឹងស្មើនឹងក្រូចឆ្មា8ផ្លែឃើញទេបាទ30គ្រាប់ស្មើនឹងក្រូចឆ្មា8ផ្លែដែលយើងត្រូវទទួលទានក្រូចឆ្មា8ផ្លែបានវាមានវីតាមីន B3 ហ្នឹងស្មើនឹងស្ពីរូលីណាមកកាហ្នឹង30គ្រាប់ឃើញទេក្នុងស្ពីរូលីណា30គ្រាប់ហ្នឹងវាមិនមែនមានតែ B3 ទេណា
មាន B2 B1 វីតាមីន A ហើយមានអាស្អីស្អីមកកំភ្លេដែលយើងនៅផ្នែកខាងដើមនោះដែលខ្ញុំបានរៀបរាប់ហ្នឹងបាទអញ្ចឹងហើយបានសារាយស្ពីរូលីណានេះគឺអស្ចារ្យណាស់បងបងប្អូនបើមិនអស្ចារ្យអ្នកប្រាជ្ញគេមិនទទួលស្គាល់ទេបាទអ្នកប្រាជ្ញនឹងគេខំស្រាវជ្រាវរកពូជវាមកដាំខ្លាច់វាបាត់បងពូជហ្នឹងណាតងងាយណាមានរុក្ខជាតិដែលសម្បូរទៅដោយសារជាតិបំពន់ច្រើនបែបនេះយើងមើលមើលយើងចង់បានវីតាមីនក្រុម B អីយើងងាយទេងាយទេឥឡូវក្រុម B ហ្នឹងមកកំភ្លេណាអត់ប្របាកទេអូវីតាមីន B5 ណាដែលយើងហៅថាប៉ុងតូទេនិកអាស៊ីតឬហៅថា B5 ហ្នឹងក៏បានដែរជំរុញបង្កើនសម្យោគរវាងអរម៉ូននិងកូលេស្តេរ៉ុលណាឃើញទេមានន័យថាឲ្យមានការសម្យោគគ្នាល្អរវាងអរម៉ូននិងកូលេស្តេរ៉ុលបាទខ្លាញ់ហ្នឹងវាត្រូវការប្រើប្រាស់អញ្ចឹងបើសិនអត់មានវីតាមីន B5 ទេវាធ្វើការសម្យោគគ្នាជាមួយអរម៉ូនហ្នឹងมันបានល្អទេណាអញ្ចឹងបាទយើងត្រូវការវីតាមីនទាំងអស់ហ្នឹងដើម្បីជួយឲ្យជ្រុំជ្រែងគ្នាក្នុងការសម្យោគបាទវាធ្វើការប្រយោជន៍បែបហ្នឹងបងបងប្អូនណាអូវីតាមីន B6 ដែលយើងហៅថាពីរីដុកស៊ីនបាទពីរីដុកស៊ីនឬក៏ B6 មុខងាររបស់វានឹងគឺជួយគ្រប់គ្រងការផលិតសារធាតុប្រឆាំងមេរោគឃើញទេអូសារធាតុប្រឆាំងមេរោគអានឹងគឺសំដៅទៅលើអីទៅលើប្រព័ន្ធការពារព្រោះកាលណាមេរោគវាចូលមកប្រព័ន្ធការពារបញ្ចេញសារធាតុដើម្បីប្រឆាំងទប់ទល់ហ่ะអីដល់ពេលអា B6 នឹងវាជួយគ្រប់គ្រងក្នុងការផលិតណាកាលណាយើងមាន B6 ច្រើននៅក្នុងខ្លួនវាធ្វើឲ្យប្រព័ន្ធការពារនឹងផលិតអាសារធាតុប្រឆាំងមេរោគនឹងយ៉ាងខ្លាំងយ៉ាងបានច្រើនហើយដល់បានច្រើនអញ្ចឹងមេរោគវាខ្លាចវាចាញ់អញ្ចឹងយើងអត់កើតជំងឺទេបាទនេះជាចំណុចមួយគួរចាប់អារម្មណ៍បងប្អូនណាអញ្ចឹង B6 ហៅថា pyridoxin នេះជួយគ្រប់គ្រងការផលិតសារធាតុប្រឆាំងមេរោគដោយប្រព័ន្ធការពារនិងការផលិតគ្រាប់ឈាមក្រហមឃើញទេបាទការផលិតគ្រាប់ឈាមក្រហមបាទអញ្ចឹង30គ្រាប់ហ្នឹងគឺស្មើនឹងនំប៉័ង90ក្រាម30គ្រាប់ណាស្មើនឹងនំប៉័ង90ក្រាមអញ្ចឹងយើងហូបនំប៉័ងវាមាន B6 ប៉ុន្តែត90ក្រាមហ៎បាទបាត់បានបើមិនអញ្ចឹងបានទេហ៎ B9 វីតាមីន B9 ឬហៅថា folic acid បាទនៅក្នុងspirulina maca ហ្នឹងវាមាន B9 ហ្នឹងហើយអា B9 ហ្នឹងវាមានមុខងារវាជំរុញបង្កើនការរំលាយប្រូតេអ៊ីនឃើញទេផលិតគ្រាប់ឈាមក្រហមគ្រប់គ្រងមុខងារកោសិកានិងជាលិកាបាទអញ្ចឹងជួយជំរុញបង្កើនការរំលាយប្រូតេអ៊ីនបានន័យថាឲ្យប្រូតេអ៊ីននឹងរលាយបានកាន់តែច្រើនណាកាលណារលាយកាន់តែច្រើនស្រូបចូលក្នុងខ្លួនបានកាន់តែល្អបើកាលណាអត់រលាយទេណាគឺថាវាមិនស្រូបចូលបានច្រើនទេហើយតើកាលណាមានប្រូតេអ៊ីនច្រើននៅក្នុងឈាមក៏មិនល្អដែរវាអាចនឹងធ្វើទុកតម្រង់នោមអីចឹងទៅអញ្ចឹងហើយបានការប្រើប្រាស់ spirulina maca ទុកទៅដោយវីតាមីន B9 នេះជួយនៅក្នុងការរំលាយប្រូតេអ៊ីនផលិតគ្រាប់ឈាមក្រហមផងហើយគ្រប់គ្រងមុខងារកោសិកានិងជាលិកាផងឃើញទេ
បាទអ្នកប្រាជ្ញគេសិក្សាស្រាវជ្រាវណាមិនលេងសើចមិនធម្មតាទេណាអញ្ចឹងហើយបានរឿង Spirulina Maca នេះគឺថាល្អបំផុតហើយបងបងប្អូនប្អូនណាយើងទៅរកផលិតផលឯណាបានល្អបែបហ្នឹងងាយទេបើបងបងប្អូនប្អូនប្រើប្រាស់បានជាប់លាប់វិញអូសុខភាពងាយឈឺទេមិនងាយឈឺទេបងបាទខ្លាចតាមិនប្រើជាប់លាប់ទេប្រើលេងលេងប្រើស្ដួយស្ដើងអីអាហ្នឹងមិនថាទេណាតែបើបានប្រើជាប់លាប់វិញមិនបាច់ទេសុខភាពហ្នឹងគឺថាយកទៅណាមអស់អឥឡូវចំណុចទី8វីតាមីន B12 ឬហៅថាស៊ីយ៉ាកូស៊ីយ៉ាណូកូបាឡាមីនស៊ីយ៉ាណូកូបាឡាមីនអានេះសអពេញអសវែងប៉ុន្តែគេងាយហៅហ្នឹងគេ B12 B12 ហ្នឹងឯងបាទវីតាមីន B12 នេះការពារជំងឺខ្សោយក្របឈាមក្រហមធ្ងន់ធ្ងរបាទអ្នកស្លេកស្លាំងអីហ្នឹងគេប្រើហ្នឹង B12 ហ្នឹងវាមាននៅក្នុងថ្លើមគោបាទក្នុងថ្លើមគោសម្បូរទៅដោយវីតាមីន B12 ប៉ុន្តែវាមិនខ្លាំងដូចសារាយ Spirulina Maca ហ្នឹងទេបាទហើយម្យ៉ាងថ្លើមគោនោះវាជាសាច់ដល់អញ្ចឹងវាមានវីតាមីន B12 ដែរប៉ុន្តែវាជាសាច់អញ្ចឹងវាបង្កើតអាស៊ីតហើយដល់ពេល Spirulina Maca វាមិនជាសាច់ទេណាវាជារុក្ខជាតិអញ្ចឹងវាងាយកើតទេណាអញ្ចឹង B12 នេះបើប្រៀបធៀបជាមួយថ្លើមគោវិញគេថាច្រើនជាងថ្លើមគោដល់ទៅ2ថ្លើមកន្លះបាទច្រើនជាងថ្លើមគោដល់ទៅ2ថ្លើមកន្លះបានន័យថាហូបថ្លើមគោទាំងមូលហ្នឹងឲ្យអស់2ថ្លើមកន្លះបានមានវីតាមីន B12 ហ្នឹងស្មើនឹង Spirulina Maca 30គ្រាប់អាហ្នឹងគេគិតចំនួន30គ្រាប់ណាភាគច្រើនគេគិត30គ្រាប់ហ្នឹងព្រោះការផឹកហ្នឹងគេឲ្យផឹកប៉ុណ្ណឹងបាទអចំណុចទី9វីតាមីន B15 ដែលហៅថាប៉ងកាមិកអាស៊ីតណាប៉ងកាមិកអាស៊ីតក៏បាន B15 ក៏បានបាទមុខងាររបស់វាជួយការពារថ្លើមបង្កើនការឆ្លើយតបប្រព័ន្ធការពារជួយសំយោគប្រូតេអ៊ីនឃើញទេបាទអញ្ចឹងអ្នកខ្សោយថ្លើមមានបញ្ហាថ្លើមណាអានឹងគឺថាប្រើប្រាស់អត់ខូរេអត់ខូរេដោយសារវាជួយការពារថ្លើមបង្កើនការឆ្លើយតបដោយប្រព័ន្ធការពារជួយសំយោគប្រូតេអ៊ីននឹង B15 ហ្នឹង B17 ជួយការពារការលូតលាស់ខុសប្រក្រតីរបស់កោសិកាឃើញទេបាទការពារការលូតលាស់ខុសប្រក្រតីរបស់កោសិកាអញ្ចឹងការលូតលាស់ខុសប្រក្រតីរបស់កោសិកាអានឹងវាទៅមហារាជទេបងបងប្អូនវាទៅសាច់ដុះទៅកើតគីឃើញទេដល់ពេលយើងប្រើប្រាស់ទៅវាមាន B17 ដល់ B17 វាជួយការពារណាហៅថា Rectril ណា Lectril វាជួយការពាររួចស្រេចចឹងយើងអត់ពិបាកទេគឺប្រើប្រាស់ហ្នឹងគឺថាទទួលលទ្ធផលល្អបំផុតណាការពារកុំឲ្យយើងវាកើតទៅជាជំងឺបាទហ្នឹងគួរតែបងបងប្អូនបងប្អូនយល់ដឹងពីរឿងអស់ហ្នឹងណាបើចង់ការពារកុំឲ្យកើតសាច់ដុះប្រើប្រាស់ Spirulina Maca ហ្នឹងឲ្យបានច្រើនណាហ្នឹងអូខេហើយអឥឡូវវីតាមីនមួយទៀតទី11វីតាមីន C ណែវីតាមីន C ក៏មាននៅក្នុងហ្នឹងដែរមានគ្រប់សារជាតិអំប៉ននៅក្នុង Spirulina Maca ហ្នឹងមានគ្រប់សារជាតិអំប៉នមានហ្នឹងតិចបាទប៉ុន្តែមានច្រើនមានសារជាតិមានសារជាតិអំប៉នច្រើនចំនួនវាតិចរហូត
ប៉ុន្តែយើងផឹកម្ដង30គ្រាប់ហ្នឹងអូមិនមែនធម្មតាទេក្រើនណាសារជាតិបំពន់គឺគ្រប់គ្រាន់ក្នុងការបំពន់បំពេញបាទនៅនេះហ្នឹងនៅបងប្អូននឹងអាចយល់បំពន់បំពេញនៅគេហៅថាការខ្វះខាតហ្នឹងឯងវីតាមីនC បង្កើន collagen ជួយឲ្យរបួសឆាប់ជាសះស្បើយណាវីតាមីន C ហ្នឹងជួយបង្កើន collagen ជួយឲ្យរបួសជាសះស្បើយឃើញទេបាទហើយវីតាមីន D វីតាមីន D រក្សាបណ្ដុំកាល់ស្យូមនៅក្នុងឈាមឲ្យមានសុខភាពល្អជួយកាល់ស្យូមឲ្យស្រូបបង្កើនឆ្អឹងណាជួយកាល់ស្យូមបង្កើនឆ្អឹងឃើញទេបានន័យថាចេះបានន័យថានៅក្នុងគោលការណ៍សុខភាពគឺកាលណាយើងផឹកកាល់ស្យូមត្រូវតែមានវីតាមីន D ណាព្រោះវីតាមីន D នឹងជំរុញឲ្យកាល់ស្យូមស្រូបបានល្អអញ្ចឹងកាលណាស្រូបបានល្អវាជួយជំរុញបង្កើនឆ្អឹងហ្នឹងឲ្យឆ្អឹងហ្នឹងកាន់តែមាំឃើញទេឬក៏សុខភាពផ្សេងផ្សេងទៀតដែលតាក់ទងកាល់ស្យូមហ្នឹងកាន់តែល្អទៀតដូចបេះដូងឲ្យជាដើមឡាក់ឃើញទេអញ្ចឹងហើយបានវីតាមីន D នេះសំខាន់ណាស់ហើយនៅក្នុង spirulina maca នោះមាន complain ហ្មងអាវីតាមីន C ក៏មានអាវីតាមីន D ក៏មានណាអញ្ចឹងតួនាទីរបស់វីតាមីន D រក្សាបណ្ដុំកាល់ស្យូមក្នុងឈាមឲ្យមានសុខភាពល្អជួយកាល់ស្យូមឲ្យស្រូបចូលបានច្រើនក្នុងការបង្កើតឆ្អឹងឃើញទេអូវីតាមីន A នោះក៏មាននៅក្នុងសារាយហ្នឹងមានដូចគ្នាជាភ្នាក់ងារបណ្ដេញជាតិពុលវីតាមីន A បណ្ដេញជាតិពុលជួយការពារកុំឲ្យសរសៃឈាមនឹងរឹងក្រិនឃើញទេវីតាមីន A នឹងជួយឲ្យស្បែកស្អាតណាឲ្យសាច់ឈាមភ្លឺថ្លាល្អណាកុំឲ្យសរសៃឈាមរឹងក្រិនជួយបណ្ដេញជាតិពុលឃើញទេបាទ30គ្រាប់នៃសារាយ spirulina maca នឹងស្មើនឹងទឹកដោះគោ7កែវបើផឹកទឹកដោះគោ7កែវបានមាននៅវីតាមីន A នឹងស្មើសារាយ spirulina maca 30គ្រាប់បាទហើយទឹកដោះគោវាមានវីតាមីន A ប៉ុន្តែសារាយ spirulina maca វាមិនមានវីតាមីន A ណាវាមានអាវីតាមីន D ក៏មានអា C ក៏មានដល់អាវីតាមីនអាផ្សេងផ្សេងដែលកន្លងមកហ្នឹងរៀបរាប់អស់ហើយក្នុងហ្នឹងគេនេះបាទ30គ្រាប់ហ្នឹងគឺថាសម្បូរទៅដោយសារធាតុបំប៉នអញ្ចឹងហើយបានថាបើយើងបានប្រើប្រាស់ប្រចាំថ្ងៃហ្នឹងគឺថាយើងអត់មានភ័យព្រួយនៅក្នុងការខ្វះខាតសារធាតុបំប៉នទេហើយមនុស្សសពថ្ងៃឈឺដោយសារខ្វះខាតហ្នឹងសម្បើមកបាទអ្នកខ្លះឮសូរបំពន់ហ្នឹងជាយល់ថាទៅជាឲ្យធ្លោះឲ្យថ្លាឲ្យស្អីស្អីអញ្ចឹងណាតាមពិតមិនមែនតាក់ទងឲ្យធ្លោះឲ្យថ្លាឲ្យស្អីទេបាទគឺមានន័យថានេះវាជួយព្យាបាលជំងឺអញ្ចឹងណាដូចវីតាមីន D អញ្ចឹងនៅក្នុង spirulina maca ហ្នឹងជួយកាល់ស្យូមឲ្យស្រូបបានល្អអូវីតាមីន A បណ្ដេញជាតិពុលជួយការពារកុំឲ្យសរសៃឈាមរឹងក្រិនវាមានតាក់ទងអីរឿងថ្លោះថ្លាឃើញទេអញ្ចឹងហើយបងប្អូនគួរតែយល់ចំណុចហ្នឹងណាបាទអូវីតាមីន F វីតាមីន F ហ្នឹងជួយបញ្ចុះជាតិកូលេស្តេរ៉ុលក្នុងឈាមឃើញទេរក្សាសុខភាពស្បែកនិងប្រព័ន្ធទឹករងៃនិងវីតាមីន F ហ្នឹងជួយអញ្ចឹងបាទជួយបញ្ចុះជាតិកូលេស្តេរ៉ុលខ្លាញ់ហ្នឹងណាបាទកុំឲ្យខ្លាញ់នឹងវាឡើងហើយរក្សាសុខភាពស្បែកផងហើយជួយប្រព័ន្ធការពារជួយប្រព័ន្ធទឹករងៃផង
ណាឲ្យទឹករងៃហ្នឹងវាមានបាទពេលដែលយើងត្រូវរបួសមនុស្សយើងមិនត្រូវការទឹករងៃអត់មានទឹករងៃមិនបានគេទេអញ្ចឹងវាស្បែកទៅស្វិតទៅអីអស់បាទអញ្ចឹងនេះគឺជាមុខងារសង្ខេបខ្លីៗរបស់វីតាមីនណាវីតាមីនទាំងអស់មាន18អញ្ចឹងខ្ញុំបាទសូមធ្វើការបញ្ចប់ទាំង18ហ្នឹងសិនហើយនៅមានប្រូតេអ៊ីនទៀតមិនមែនវីតាមីនប៉ុណ្ណឹងទេមានប្រូតេអ៊ីនទៀតនៅច្រើនវីតាមីន H វីតាមីន H ហ្នឹងមានសារៈសំខាន់ក្នុងការសំយោគខ្លាញ់និងប្រូតេអ៊ីនបាទវីតាមីន H ហ្នឹងណាអូវីតាមីន K វីតាមីន K ហ្នឹងជួយឲ្យឈាមកកកុំឲ្យឈាមរាវពេកនាំឲ្យហូរអត់ឈប់ពេលមានរបួសគេណាបាទវីតាមីន K ប្រយោជន៍ចឹងប្រយោជន៍ខ្លាំងណាស់បាទព្រោះធម្មតាពេលវះកាត់មានរបួសអីអាហ្នឹងបើហូរបើឈាមរាវហ្មងយ៉ាប់ហើយបាទហើយដោយសារតែមានវីតាមីន K ហ្នឹងឯងដែលជួយឲ្យឈាមហ្នឹងវាឆាប់កកវិញណាបាទអញ្ចឹងហើយបានថានៅក្នុង spirulina maca ហ្នឹងវាមានមក complex របស់វាហើយអូមានវីតមានសារជាតិមួយទៀតហៅថា rutin rutin នេះក៏ជាប្រភេទសារជាតិបំប៉នមួយជួយឲ្យវីតាមីន C ធ្វើការបានល្អពង្រឹងភាពស្វិតនៃជញ្ជាំងសរសៃឈាមគេណាបាននេះថាបើប្រើវីតាមីន C វាច្រើនមាន rutin ទៅជាមួយអញ្ចឹង rutin ហ្នឹងគឺជួយអញ្ចឹងជួយឲ្យវីតាមីន C ធ្វើការបានល្អអូសារជាតិមួយទៀតគឺ choline choline នេះជួយបំបែកឬក៏រំលាយខ្លាញ់នៅក្នុងថ្លើមសម្រួលចលនាកោសិកាខ្លាញ់គេទេបាទអញ្ចឹងអ្នកមានខ្លាញ់រុំថ្លើមច្រើនអីហ្នឹងអត់ខុសទេគឺពពោះspirulina maca សម្បូរទៅដោយសារជាតិទាំងអស់ហ្នឹងអាចដូច choline នេះហ្នឹងអញ្ចឹងអាហ្នឹងវាទៅជួយបំបែកទៅរំលាយខ្លាញ់ក្នុងថ្លើមណាបាទប្រើប្រាស់គឺមិនខុសទេបងប្អូនអញ្ចឹងនេះគឺជាមុខងារវីតាមីនទាំង18បាទនៅមុខងារប្រូតេអ៊ីនហ្នឹងមានច្រើនតទៀតណាអញ្ចឹងខ្ញុំបាទក៏សូមធ្វើការបញ្ចប់ត្រឹមហ្នឹងនៅភាគទី2ចុះបាទព្រោះវាច្រើនអញ្ចឹងបងប្អូនអាចនឹងមើលមួយភាគស្ដាប់មួយភាគដើម្បីជាប្រយោជន៍ណាជាប្រយោជន៍ថាតើផលិតផលហ្នឹងវាជួយប្រយោជន៍អីខ្លះបាទអញ្ចឹងបងប្អូនអាចនឹងស្ដាប់បានហើយបន្ទាប់ពីបានស្ដាប់ណាមកភាគទី2ហើយនេះបាទហើយកុំភ្លេចមើលតហើយបានមើលហើយជួយចែករំលែកតគ្នាផងណាដើម្បីឲ្យបងប្អូនដទៃហ្នឹងគាត់បានយល់ដឹងអំពីមុខងារសារជាតិបំប៉ននីមួយនៅក្នុងសារាយហ្នឹងបាទ spirulina maca នេះល្អណាស់បងប្អូនណាអូបើបានប្រើហ្នឹងមិនងាយឈឺទេបាទជួយគ្រប់សពបែបយ៉ាងតោះដូចខ្ញុំបានជំនាញជូនអញ្ចឹងដែលគេសួរសំណួរសួរថាតើ spirulina maca ត្រូវអីខ្លះហើយដល់ខ្ញុំឆ្លើយទៅវិញថាត្រូវអាទាំងអស់ទាំងអេះចុះមើលបងប្អូនមើលអាហ្នឹងមុខងារសង្ខេបខ្លីៗផងតាមពិតមុខងារនីមួយដូចវីតាមីន C អីស្មានមុខងារវាជួយតែប៉ុណ្ណឹងអូជួយច្រើនណាស់វីតាមីន C នោះវីតាមីន D ហ្នឹងក៏ចឹងដែរវីតាមីន E ហ្នឹងក៏ចឹងដែរណាមែនមុខងារវាតែប៉ុណ្ណឹងឯនេះគាត់សង្ខេបខ្លីៗទេអញ្ចឹងហើយបានចម្លើយឆ្លើយថាត្រូវគ្រប់ប្រមុខហ្នឹងបាទប្រើកន្តយុកន្តឃើញលទ្ធផលថាយើងលែងឈឺបាទអញ្ចឹងឥឡូវនេះដោយសារពេលវេលា1ម៉ោងទៀតហើយសម្រាប់ភាគទី2ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមហ្នឹងហើយ complex តាមដានឲ្យជួយ share តគ្នាផងណាបាទបានទស្សនាហើយចែកបងប្អូនកូនចៅអីមិត្តភ័ក្តិអីជួយចេះជួយដឹងផងបាទព្រោះពេលខ្លះគាត់មានជំងឺមានអីមិនដឹងថាប្រើអីឲ្យមានសុខភាពល្អឬគាត់ចង់ថែទាំសុខភាពអីមិនដឹងតរោផលិតផលអី
អញ្ចឹងជួយប្រាប់តគ្នាបាទអញ្ចឹងសូមអរគុណសម្រាប់ភាគទី2បាទ